ទទួលបានប៉ុណ្នេះហើយបងប្អូនឃើញអត់ហឹមឃើញទេវាស្អាតស្អាតធម្មជាតិបងប្អូនអញ្ចឹងបើខ្ញុំតែប្រាប់បងប្អូនថាអឺ Lightroom ហើយនឹងកាមេរ៉ា RAW បាទ Photoshop គឺជា professional កែពណ៌អញ្ចឹងយើងចេញពីនឹងមកគឺយើងចូល professional កែទៅលើសាច់បងប្អូនគឺ Magic Mirror ដែលយើងមិនអាចខ្វះបានទេគឺ3ហ្នឹងវាត្រូវតែដើរសន្ទឹមគ្នាបងប្អូនបាទសួស្តីបងប្អូនអ្នកគ្នាឥឡូវខ្ញុំនឹងធ្វើការបង្ហាញបងប្អូនពីបាទការកែសាច់ទៅក្នុងកម្មវិធី Magic ទៀតបងប្អូនអញ្ចឹងនិយាយពីរឿងកម្មវិធី Magic នេះឥឡូវខ្ញុំគ្រាន់តែកាត់ស្នាមកាត់ញើសកាត់ជាតិញើសបន្ថែមខ្ញុំកាត់សម្មសបកភ្នែកកាត់សម្មសបកភ្នែកមកយើងកាត់អារង្វាន់កនេះចេញមកបងប្អូនរង្វាន់កនេះហើយយើងកាត់អានេះបន្តិចនេះកាត់នេះនេះអាពណ៌ពើមុំនេះយើងមិនអស់ពេកខ្ញុំបងប្អូនថាប្រមាណធូនេះគឺយើងទទួលបានរូបមួយដែលមួយកម្រិតហើយឃើញទេសឹងថាយើងយកប៉ុណ្ណឹងបានបើយើងស្រឡាញ់ធម្មជាតិខ្លាំងណាអាហ្នឹងទៅខ្ញុំមើលបើកកាត់ការកើមចេញហើយបន្តមកទៀតខ្ញុំលេង smooth បាទលេងសាច់ម៉ត់ខ្ញុំបើកស្រមោលឲ្យវាបើកអាដាច់ដាច់ស្រមោលលើមុខយើងថែមតិចទៀត skin មុខថាយឲ្យវារៀងល្មួតបន្តិចបងប្អូនអានេះភ្លឺលើមុខអានេះភ្លឺទៅលើស្រមោលខ្លួននោះលេងតិចមកកើត highlight ធ្វើរូបច្បាស់បន្តិចចឹងអានេះយើងលេង fake មុខវីយើងកំណត់កូនស្រីយើងយក female មកបងប្អូនតើមើលយើងយកមុខវីបន្តិចតម្លាក់វាបន្តិចតិចមកតម្លាក់4 5លេខដូចខ្ញុំអញ្ចឹងបងប្អូនហើយបន្ទាប់មកទៀតខ្ញុំបើកភ្នែកឲ្យធំបន្តិចបងប្អូនបន្ទាប់មកខ្ញុំទាញច្រមុះឲ្យតូចបន្តិចអានេះអាចស្នែងច្រមុះយើងហ្នឹងច្រមុះឲ្យស្រួយបន្តិចមកលេងភ្នែកឃើញអត់លេងភ្នែកឲ្យភ្លឺលេងថ្មិញសបងប្អូនឃើញគឺវាស្រួលខ្លាំងអញ្ចឹងខ្ញុំលេងសក់បងប្អូនខ្ញុំលេងសក់ smooth មួយកម្រិតបន្ទាប់មកខ្ញុំលេងវាកាត់អាសក់ក្បាលយើងចាំងចាំងភ្លឺភ្លឺយើងលេងកាត់វាចេញមកកម្រិតដែរមកបងប្អូនលេង make up ជាន់ថែមបន្តិចពីច្បាប់ដើមយើងលេងជាន់ថែមបន្តិចមកតោះមកយើងលេង body បងប្អូន body នេះតួខ្លួនខាងនេះគឺតួខ្លួនពីស្មាពីកពីលើចុះក្រោមភ្លើងមកបាទនេះវាវារុញខ្លួនចូលរុញខ្លួនចូលក៏ពិតឲ្យទូចច្បាច់ឲ្យទូចអានេះកអានេះដៃអានេះចង្កេះនេះក្រោមចង្កេះអានេះទាញកម្ពស់ចុះក្រោមអានេះទាញកម្ពស់ឡើងលើប៉ុន្តែខ្ញុំអត់ទាញទេអញ្ចឹងយើងបន្ទាប់ពីទទួលបានប៉ុណ្នេះហើយបងប្អូនឃើញអត់ហឹមឃើញទេវាស្អាតស្អាតធម្មជាតិបងប្អូនអញ្ចឹងបើខ្ញុំតែប្រាប់បងប្អូនថាអឺ Lightroom ហើយនឹងកាមេរ៉ា RAW បាទ Photoshop គឺជា professional កែពណ៌អញ្ចឹងយើងចេញពីនឹងមកគឺយើងចូល professional កែទៅលើសាច់បងប្អូនគឺ Magic Mirror ដែលយើងមិនអាចខ្វះបានទេគឺ3ហ្នឹងវាត្រូវតែដើរសន្ទឹមគ្នាបងប្អូនយើង convert ពណ៌ឲ្យបានស្អាតអញ្ចឹងហើយបើយើងមិនមកលេងសាច់ជាមួយ Magic Mirror តែយើងមានអីត្រូវស្មុគស្មាញគិតអីមួយផ្សេងបងប្អូនបើកម្មវិធីសាច់ហ្នឹងវាច្បាច់ចូលនឹងអស់លេងហ្នឹងមិនស្មុគស្មាញទៅរកអីផ្សេងទេគឺវានៅនឹងអស់ហើយបងប្អូនកាត់ញើសកាត់ស្នាមធ្មេញសភ្នែកសអីគឺវាមានអស់ហើយមានតែ make up អីទៀតអញ្ចឹងបើសិនណាខ្ញុំចង់រូបនេះបើខ្ញុំចង់លេង contrast ថែមលេងអីយើងចូលមកលេងពលឺលេងអីនេះថែមថយច្រើនមកមើលនេះចូលខ្ញុំចង់លេងឲ្យ contrast បន្តិចមកបាទហើយខ្ញុំចង់ដកឲ្យរៀងដាច់ជាតិលឿងបន្តិចបងប្អូននេះចូល saturation ខ្ញុំចង់ដកដាច់លឿងបន្តិចពី3គ្រាប់មកដកនេះមួយគ្រាប់តិចមកប៉ុណ្ណេះមកខ្ញុំចូលមកកន្លែងនេះវិញចូលមកកន្លែងសាច់មាត់ខ្ញុំវិញអញ្ចឹងរូបខ្ញុំវាលេងពណ៌តែប៉ុណ្្នឹងវាស្រាលទេបងប្អូនគេយើងជួយសម្រាលថែមគេស្រាលល្អហើយវាងាយគេតែមួយនឹងហើយបងប្អូន select all apply select គឺវាដើរទាំងអស់ហើយឃើញទេដើរទាំងអស់យើង export នេះ export ទៅយើងចាំតែយកលទ្ធផលវាលឿនវាជួយការងារយើងខ្លាំងមែនតែនអញ្ចឹងសម្រាប់ pre wedding អញ្ចឹងបងប្អូនមានតម្រូវការចង់ប្រើការបងប្អូន pre wedding studio អីក៏ដោយហើយវីដេអូក្រោយខ្ញុំធ្វើពីរបៀបបង្រៀនធ្វើរូបកាតសម្រាប់ពាក់ព័ន្ធនឹងរូបកាតបងប្អូនណាហ្នឹងហើយហើយបងប្អូនឃើញហើយពីមុខងាររបស់វាអត្ថប្រយោជន៍វាបើសិនបងប្អូនចង់ប្រើchat មកបងប្អូនខ្ញុំមានលក់បងប្អូនជា account ពេញផ្ទាល់បាទ IP ស្រុកខ្មែរបងប្អូនអត់មានបារម្ភរឿងខូចរឿងអីទេបងប្អូនគឺពេញមួយឆ្នាំតែម្ដងតម្លៃសមរម្យ អរគុណច្រើនបងប្អូនណាបាទ chat សួរដោយសេរីប្រឹក្សាយោបល់បាទគឺ direct រហូតមានគ្រប់មានវីដេអូបង្រៀនបង្រៀនអញ្ចឹងបងប្អូនទៅមើលវីដេអូតែ4 10នាទីគឺប្រើបានហើយណាអរគុណច្រើនបាទហែងហេងទាំងអស់គ្នាបងប្អូនណាអរគុណច្រើន។